ញោមខាងខេត្តសៀមរាបញោមថាមកលើកមុនចង់ជួបអាត្មាភាពហ្នឹងអត់បានជួបទេហើយថ្ងៃនេះមកអត់បានផ្ដល់ដំណឹងមុនផងមកដល់ឃើញជួបតែម្ដងផងមិនបាច់សួររទេមកដល់ឃើញនៅសាលាឆាន់ហ្នឹងតែម្ដងផងអញ្ចឹងបានអញ្ជើញមកហើយថ្មសូមជម្រាបជូនដំណឹងបុណ្យមិញនេះញាតិញោមសួរថាបញ្ចុះខន្ធសីមាហ្នឹងថ្ងៃណាគឺថ្ងៃទី1ខែមេសាដល់ថ្ងៃទី1ខែឧសភាឆ្នាំ2023នៅប្រមាណខែខាងមុខនេះពោសាធុសាធុសាធុសរុបទៅបាន420,000ណាញោមណាណា420,000ហើយមានញាតិញោមត្រូវថែមអីទៀតក៏ថែមទៅអត់អីទេឬក៏ចាំមើលវត្តហើយជ្រះថ្លាទៀតថែមទៀតក៏មិនថាអីដែរបងអញ្ចឹងសូមញាតិញោមបានត្រេកអរជ្រះថ្លាអនុមោទនាបុណ្យឲ្យបានគ្រប់គ្នាបងក្នុងការអញ្ជើញមករបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺជាទូទៅនឹងដោយមូលហេតុមានដោយខាងក្រោមនេះទី1ចង់ឃើញវត្តពោទី1អាលឺតំណឹងតគ្នាថាវត្តនឹងស្អាតស្អាតណាស់អូសាធុសាធុហើយទី2ចង់ចូលរួមនៃសទ្ធាជ្រះថ្លាទៅបីតិចក្តីច្រើនក្តីចង់បានភ្ជាប់និស័យជាទានឧបនិស្ស័យជាសីលឧបនិស្ស័យជាភាវនុឧបនិស្ស័យជាមួយវត្តនឹងតែសាទី3នោះគឺប្រសង់ច្រើនចង្ការមករបស់ញាតិញោមនឹងគឺជាការចូលរួមទំនុកបំរុងព្រះសង្ឃផងជាការចូលរួមចំណែកកិច្ចការអភិវឌ្ឍវត្តផងអញ្ចឹងទេសូមឲ្យញាតិញោមបានបន់ស្មើគ្នាសូមឲ្យបានមានឧបនិស្ស័យក្នុងការត្រាស់ដឹងមគ្គផលក្នុងពេលដ៏ខ្លីខាងមុខនេះកុំបីអខានឡាយពោសូមអនុមោទនាភវតោសាភមង្គលំមង្គលទាំងពួងចូលមានដល់នារាខន្ធសាពេទេវតាសូមទេវតាទាំងអស់បីបាច់រសានៅអ្នកសម្បពុនអនុភាវេនដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសព្វធម្មាអនុភាវេនដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃាអនុភាវេនដោយអនុភាពនៃព្រះសង្ឃទាំងពួងសត្វទាសោថៃភវន្តទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកាលសព្វវេលាវេនៈសាពេធម្មាអនុភាសវេនៈសាពេសង្ឃាអនុភាវេនៈសោតេហន្តនិរន្តរัง
សូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាយាចាគុណញាតកាទាំងគ្រប់សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកាងកានសូមសុខសេមសានដល់ឋានផុតទុក្ខតាំងពីជាតិនេះរហូតជាតិមុខសូមឲ្យបានសឹងដល់ព្រះនិព្វានហងយ៉ាងកេងជាកុសលកម្មំកតតពាំងកិរិយាមេមកាយេណវិមេណាសាតិទេសេសោកេតាំងកតាំងយេសាតាសញ្ញណោអតិយេចសាតាអសញ្ញណោកតាំងបិផលាំងម៉ៃហាំងសាបពេភគីភេវន្តុតេយេតាំងកតាំងសវិតិតាំងតិណាំងបិញផលាំងមយយាយេចថាធនជានន្តិទេវាកន្ធានវេតយងសពពេលោកំហិយេសាតាជីវន្តាហារហេតកាមេណូចញងភោចសាបពេលាភន្តមេមេចេតសាទេសូមអនុមោទនីសូមអនុមោទនីទទួលកុសលសូមអនុមោទនីទទួលមហាកុសលគ្រប់គ្រប់គ្នាសូមអនុមោទនី